ស្ទើរទាំងអស់គ្នា Instagram ធ្វើការសាកល្បងការរចនាថ្មីនៃ Story Mode នៅលើកុំព្យូទ័រ Instagram Story នៅលើកុំព្យូទ័រមានលក្ខណៈងាយស្រួលជាង Instagram នៅលើទូរស័ព្ទដៃមុននេះបន្តិច Instagram ធ្វើការសាកល្បងនៃការរចនា Mode ថ្មីនៃ Story នៅលើគេហទំព័ររបស់ខ្លួនដោយភ្ជាប់មកជាមួយនឹងមុខងារពិសេសនិងការលេចរូបរាងថ្មីនៃ Story ផងដែរហើយអ្នកអាចប្រើប្រាស់វាដោយចុចដោយដៃផ្ទាល់ឬអនុញ្ញាតឲ្យវាដំណើរការដោយស្វ័យប្រវត្តិតែវាមិនច្បាស់ថាតើអ្នកប្រើប្រាស់ប្រមាណអ្នកដែលទទួលបាននៃការលេចរូបរាងថ្មីនេះឬការប្រែប្រួលថ្មីនេះអាចមានជារៀងរហូតផងដែរតាមអ្នកយកពាក្យម្នាក់ដែលបានលើកឡើងពីការសាកល្បងដែលចាប់ផ្ដើមពីក្រុមទុននៃអ្នកប្រើប្រាស់ Instagram កាលពីប្រហែលខែមុនប៉ុន្តែការលើកឡើងនោះមិនបានបញ្ជាក់ពីពេលវេលានៃការប្រើប្រាស់ដែលមានលក្ខណៈធំទូលំទូលាយនោះទេទោះជាយ៉ាងណាក៏ដោយក្រុមហ៊ុនតែងតែធ្វើការរចនាលើកម្មវិធីរបស់ខ្លួនទៅមុខបន្តិចម្ដងក៏ប៉ុន្តែ Story ហាក់បីដូចជាមិនល្អហើយមិនសមជាមួយនឹងអេក្រង់ដែលមានទំហំធំទោះបីនេះមិនមែនជាការផ្លាស់ប្ដូរដែលមានលក្ខណៈទំហំធំក៏ដោយក៏ប៉ុន្តែវាជាការរីកចម្រើនមួយដែលគួរឲ្យកត់សម្គាល់សម្រាប់អ្នកដែលប្រើប្រាស់នៃបណ្ដាញសង្គម Instagram ផងដែរពីខ្ញុំបាទឌីម៉ងពី CFU E-Sports League Cambodia